ទីនេះភ្នំពេញផ្សាយចេញពីក្រុមព្រះសូរិយានាទីមរតកភាពយន្តខ្មែររៀបរៀងនិងអត្ថាធិប្បាយដោយវីរៈវារនីស្រាវជ្រាវនិងផលិតដោយក្រុមព្រះសូរិយាតាំងពីឆ្នាំ2013ក្រុមព្រះសូរិយាបានបំពេញបេសកកម្មជាច្រើនលើកនៅតាមបណ្ដាខេត្តនានាក្នុងប្រទេសដូចជាខេត្តបាត់ដំបងខេត្តសៀមរាបខេត្តកំពង់ចាមខេត្តកំពង់ឆ្នាំងខេត្តកំពង់ធំខេត្តបន្ទាយមានជ័យហើយក៏បានចុះទៅស្រាវជ្រាវនៅបណ្ដាប្រទេសមួយចំនួនដូចជាប្រទេសថៃប្រទេសសិង្ហបុរីនិងប្រទេសម៉ាឡេស៊ីដើម្បីស្រាវជ្រាវប្រមូលឯកសារទាក់ទងនឹងវិស័យចម្រៀងនិងភាពយន្តខ្មែរមកដល់ឆ្នាំ2020នេះក្រុមព្រះសូរិយាមានអាយុ10ឆ្នាំហើយហើយក្រុមព្រះសូរិយាក៏កំពុងបន្តបេសកកម្មដោយកំពុងប្រមូលនិងរក្សាទុកឯកសារភាពយន្តនិងចម្រៀងខ្មែរក្នុងនីតិមរតកភាពយន្តខ្មែរនាថ្ងៃនេះសូមលើកយកអំពីសមិទ្ធផលនៃការស្រាវជ្រាវរបស់ក្រុមព្រះសូរិយានៅប្រទេសថៃសូមសម្ដេចព្រះអង្គម្ចាស់ព្រះអង្គម្ចាស់ក្សត្រីឯកឧត្តមលោកជំទាវលោកលោកស្រីនាងកញ្ញាទ្រង់ព្រះសម្ដាប់និងអញ្ជើញស្ដាប់ដូចតទៅមានធម៌វាសនាក្នុងការដែលស្នាខំចិត្តម្លេះគេគេមិនអាមិតក្រុមព្រះសូរិយាបានចាប់កំណត់ឡើងតាំងពីឆ្នាំ2010ដែលក្រុមយុវជនស្ម័គ្រចិត្តជាច្រើនរូបបានរួមគ្នាក្នុងការបំពេញបេសកកម្មស្រាវជ្រាវឯកសារទាំងឡាយទាក់ទងនឹងវិស័យចម្រៀងនិងភាពយន្តខ្មែរមុនឆ្នាំ1975ដោយបានចំណាយថវិកាផ្ទាល់ខ្លួនជាគូលហើយពេលខ្លះក៏ទទួលបានជំនួយពីសប្បុរសជនមួយចំនួនទៀតផងបាត់ស្នាមានថ្មីសានចុកចាប់នឹងខ្មាស់ញាតណាប្រស្រីរឿងពិតអត់ន័យគេល្បីគ្រប់គ្នាក្រៅពីបេសកកម្មនៅក្នុងប្រទេសក្រុមព្រះសូរិយាបានបំពេញបេសកកម្មនៅក្រៅប្រទេសជាច្រើនលើកតាំងពីឆ្នាំ2013គោលដៅធំចម្បងរបស់ក្រុមព្រះសូរិយាទៅកាន់ប្រទេសថៃការជ្រើសរើសយកប្រទេសថៃជាចម្បងក្នុងការស្រាវជ្រាវមានហេតុថាឯកសារជាច្រើនដែលក្រុមព្រះសូរិយាបានរកឃើញបានបញ្ជាក់យ៉ាងច្បាស់នៅកិត្យានុភាពរបស់ភាពយន្តខ្មែរដែលបានចេញផ្សាយអធិពលនៅក្នុងសម័យសាធារណរដ្ឋខ្មែរទៅកាន់ប្រទេសថៃដោយពេលនោះមានព្រឹត្តិការណ៍ភាពយន្តថៃបាននាំខ្សែភាពយន្តខ្មែរចេញទៅបញ្ចាំងនៅប្រទេសរបស់ខ្លួនក្នុងរាជធានីបាងកកនិងខេត្តនានាដូចជាខេត្តសុរិន្ទខេត្តនគរបឋមខេត្ត
ភូកេតខេត្តចន្ទបុរីជាដើមក្រុមមចូលមនុស្សកំពុងតែធ្វើលិខិតឆ្លងដែនក្រុមមចូលមនុស្សកំពុងតែធ្វើលិខិតឆ្លងដែនសូមអញ្ជើញឲ្យបានរួចរាល់ពួករឿងរបស់ព្រលឹងដូនតាយើងចិត្តហោះហើរទៅផ្សព្វផ្សាយអត្តពលទីក្រុងបាកាហើយតើមកនឹកទេចាយទុំចិត្តគួចងាយលោកឡើងបងគួចត្រង់ត្រានត្រាយបងតែយើងតាមគូរលេខចាប់ថ្ងៃទី25វិច្ឆិកា1973ទីក្រុងបាងកកមកដល់ការិយាល័យយើងសូមឲ្យយើងនាំក្រុមចូលបលប់ឲ្យបានរួចក្រែងចេញលោកអាលោកបើរាប់គិតតាំងពីបេសកកម្មលើកដំបូងនៅឆ្នាំ2013ក្រុមព្រះសូរិយាបានបំពេញបេសកកម្មជាផ្លូវការទៅស្រាវជ្រាវនៅប្រទេសថៃចំនួន5លើកដោយក្នុងនោះទទួលបានផ្លែផ្កាជាដុំកំភួនជាច្រើនគួរឲ្យកត់សម្គាល់កម្មលើកទី3ក្រុមព្រះសូរិយាបានចេញដំណើរទៅស្រាវជ្រាវរយៈពេល5ថ្ងៃរវាងពីថ្ងៃទី20ខែឧសភាដល់ថ្ងៃទី25ខែឧសភាឆ្នាំ2017ដោយបាននាំត្រឡប់មកវិញនៅហ្វីល16មីលីម៉ែត្ររឿងកាកៃនិងរឿងជីវិតផ្សងព្រេងរួមទាំងហ្វីលឈុតខ្លីៗនៃរឿងនាងសក់ក្រអូបនិងរឿងព្រះនាងពំពាសជាតិThank you.
បោកថាលាំងខ្លួនតាមួយបាំងស្លឹកខ្លួនខំកិញខំពួនក៏ជូនរៀងថ្មីចំពោះបេសកកម្មលើកទី4ក្រុមព្រះសូរិយាបានចេញដំណើរទៅស្រាវជ្រាវរយៈពេល8ថ្ងៃរវាងពីថ្ងៃទី18ខែធ្នូដល់ថ្ងៃទី26ខែធ្នូឆ្នាំ2018ដែលបានរកឃើញបន្ថែមនូវព័ត៌មាននិងផូស្ទ័ររួមទាំងរូបថតខ្សែភាពយន្តខ្មែរនៅក្នុងទំព័រកាសែតនិងទស្សនាវដ្ដីរួមទាំងក្នុងไมក្រូហ្វីលទៀតផងជំនួងគូខ្នាយជាត្រៃប្រងលឹងឯងតដៃកណ្ដាលដងព្រៃគ្មានអ្វីទីពឹងធម្មជាតិរៀងឲ្យដំណឹងថាយើងនឹងបែកគ្នាសាយន់រៀបលែងវិញៀបរៀនព្រិញមិនភ្លេចសង្សារសម្រាប់បេសកកម្មលើកទី5វិញក្រុមព្រះសូរិយាបានចេញដំណើរទៅទីនោះរយៈពេល3ថ្ងៃគឺរវាងថ្ងៃទី18ខែកញ្ញាដល់ថ្ងៃទី21ខែកញ្ញាឆ្នាំ2019ដោយបាននាំមកវិញនៅខ្សែភាពយន្តចំនួន2រឿងគឺរឿងពិជ័យវង្សានិងរឿងខ្យងសាំងរួមជាមួយនឹងឈុតខ្លីនៃខ្សែភាពយន្តរឿងបញ្ចពណ៌ TV និងរឿងសវណ្ណតែនអនផងដែរដងរែងខ្ញុំដងទឹកភ្នែកដោយនៅរាប់ឆ្នាំបើអូនលាក់ខ្លួនរួមចាំយើងជួបជុំមិនខាក្នុងបេសកកម្មទាំង5លើកនេះយើងបានទទួលផលជាផ្លែផ្កាយ៉ាងសំខាន់ដើម្បីតម្កល់ជាសម្បត្តិជូនជាតិនិងដើម្បីជាការផ្សព្វផ្សាយជូនមហាជនបានឃើញឡើងវិញនៅកិត្តិយសភាពនៃខ្សែភាពយន្តខ្មែរដែលបានបោះសម្លេងយ៉ាងល្បីខ្ទោខ្ទារនៅប្រទេសថៃនាមុនឆ្នាំ1975ក្រុមព្រះសូរិយាបានរកឃើញឯកសារទាក់ទងនឹងខ្សែភាពយន្តល្បីៗចំនួន30រឿងជារូបថតជាផូស្ទ័រនិងជាអត្ថបទបរិយាយដែលមានដូចជារឿងសវណ្ណហង្សរឿងកាកៃរឿងនាងកៅណាម៉ារឿងស្ដេចដំរីសរឿងបុប្ផាអង្គររឿងធីតាសក់ពួររឿងនាងសក់ក្រអូបរឿងធីតាឃ្លោកទឹករឿងព្រះនាងពំពាសរជាតិរឿងរតនាវង្សរឿងថាវរីមីបងរឿង10000អាល័យរឿងនាងផ្ដិលមាសរឿងបំណុលឈាមឪពុករឿងភពកុលកុមាររឿងជីវិតផ្សងព្រេងនិងរឿងវិលវិញណាបងជាដើមទន្ទឹមនឹងនេះយើងក៏បានរកឃើញនៅអត្ថបទផ្សេងផ្សេងជាបទសម្ភាសន៍និងជាបទបរិយាយខ្លីៗពីតារាភាពយន្តនិងព្រឹត្តិការណ៍ខ្មែរយើងដែលបានចុះផ្សាយនៅក្នុងទំព័រទស្សនាវដ្ដីនៃប្រទេសថៃដែលមានដូចជាកិច្ចសម្ភាសន៍តារាភាពយន្តឌីសាវ៉េតតារាភាពយន្តគង់សំអឿនតារាភាពយន្តវិជ្ជរាដានីអត្ថបទបរិយាយពីតារាភាពយន្តស៊ីកស៊ីសេងបតុមអត្ថបទបរិយាយពីតារាភាពយន្តជីយុធនអត្ថបទនិយាយអំពីផលិតករទៀនលំគុណអត្ថបទនិយាយអំពីផលិតករឡុងស៊ីដេតអត្ថបទនិយាយអំពីផលិតករឈានុនិងនិយាយអំពីផលិតករហ៊ុយកឹងតារារដ្ឋភាពយន្តស្នើតែគួរបាយដល់ស្រើមកក្មួយនំមកគេគេ
กองภาพยนตร์ชนะ6ตุ๊กตาทองและรางวัลสิงโตทะเลจัดงานมหกรรมภาพยนตร์แห่งเอเชียครั้งที่19งูเก่งกองยอดภาพยนตร์แนวแปลกเรื่องเยี่ยมที่สุดที่ดังมาแล้วทั่วตลาดโลกนำแสดงโดยเจียยุทธธรดีเสวยยอดดาราเด็กเด็กหญิงวิจิตรเจ้านี่แหละมันเป็นงูประสันบานในปีขังมุกกรมประสุริยาเมียนรัตเพียบได้เมียนทวิกากรุบกรวนขนองกาสายเฉียวกรมประสุริยานังบรรทออไปสกกรรมต่างการประเทศไทยเจียบรรทออเทียดดำใบประมอหมกเวงในไอกระซาเตียงหลายได้เมียนในตีนุยกหมกดำกอจูนเจียสมบัติเจียดหนังสอบสายจูนมหาจูนหน่อยบานเฉียบเจียบรรทอสายสำเร็งเนตีมรดกเพียบยุนทมายในปีนี้จบแต่ปันนี้วิระวารณีสัวสดัย